ំចិត្តបីខ្ញុំនឹងស្រីស្រីដោយក្របីនឹងចេកដើមឆ្នាំចិត្តបីខ្ញុំនឹងស្រីស្រីដោយក្របីនឹងចេកទួងជាស្រីល្អឯងក៏ខ្ញុំមិនត្រេកយកភ្នែកមើលដែរទោះជាស្រីល្អឯងក៏ខ្ញុំមិនត្រេកយកភ្នែកមើលដែរចិត្តបីចិត្តដាច់ខ្ញុំបានសម្រេចលែងគិតលែងកែចិត្តបីចិត្តដាច់ខ្ញុំបានសម្រេចលែងគិតលែងកែគិតរកគូស្នេហ៍ព្រោះអីឮគេថាស្នេហ៍ដោយទឹកឃ្មុំគិតរកគូស្នេហ៍ព្រោះអីឮគេថាស្នេហ៍ដោយទឹកឃ្មុំតែចិត្តនៅព្រើគេស្រីចង់ផ្អើលមិនមានមើលចំតែចិត្តនៅព្រើគេស្រីចង់ផ្អើលមិនមានមើលចំបើមេម៉ាយទើបមានញឹមញុំតែបើក្រមុំសុំថយលែងចិត្តបើមេម៉ាយទើបមានញឹមញុំតែបើក្រមុំសុំថយលែងចិត្តដាច់ឆ្នាំចិត្ត3ខ្ញុំនឹងស្រីស្រីប្រែខ្លាយជាមិត្តដាច់ឆ្នាំចិត្ត3ខ្ញុំនឹងស្រីស្រីប្រែខ្លាយជាមិត្តពេលនេះស្រាប់តែចិត្តចង់បានគូស្និទ្ធមកផ្ដិតអរ៉ាពេលនេះស្រាប់តែចិត្តចង់បានគូស្និទ្ធមកផ្ដិតអរ៉ាចូលឆ្នាំចិត្ត4យកចិត្តរឹកទួនព្រឺខ្លួនអស់ចាចូលឆ្នាំចិត្ត4យកចិត្តរឹកទួនព្រឺខ្លួនអស់ចាពីមុនសពស្នេហាមិនចៃត្រូវការអីនៅទៅណាវាពីមុនសពស្នេ